ជាពូ ទៅចុងភៅ ទុកទៅម៉ាក់នៅស្អែកមួយថ្ងៃពីរថ្ងៃទៀតណា ជ្រុះគេបោះចោលនេះគឺជាវីដេអូវគ្គមួយនៅខេត្តពោធិ៍សាត់ស្រុកវាលវែងម្ដងទៀតហើយ version 2 លើកនេះមកជុំគ្នាជាមួយបងប្អូនអញ្ចឹងក៏ឆ្លៀតមកចូលមើលផ្ទះចាស់ដែលពួកខ្ញុំធ្លាប់នៅកាលពី20ឆ្នាំជាងមុនហើយនេះគឺជាសាលារៀនខ្ញុំចាស់ដែលខ្ញុំរៀនកាលពីក្មេងមានតែមួយថ្នាក់ហ្នឹងឯងមកដល់ឥឡូវគឺនៅតែមានតែមួយថ្នាក់ហ្នឹងដែរសាលាទូកកោះបងប្អូនណាធ្លាប់ជិះកាត់ប្រហែលជាឃើញមកដល់ថ្មដាធំហើយក៏នាំគ្នាជួយគ្នាអ្នកម្ដាយម្នាក់ជើងធ្វើម្ហូបដើម្បីហូបបាយព្រោះអីអត់បាយតាំងពីព្រឹកមកឃ្លានដែរនេះជាទេសភាពនៅថ្មដាធំទឹកធ្លាក់ថ្មដាធំនៅជិតព្រំប្រទល់ថៃថ្មដាធំនេះខ្ញុំទៅមកលើកទី1ទេទៅមកលើកទី1ជុំគ្នាមួយម៉ាក់មួយពូមួយបងប្អូននេះកម្រងគិតមកថាខ្ញុំអ្នកប្រជែងស្នាដៃខាងធ្វើម្ហូបប៉ុន្តែមានបានប្រជែងស្នាដៃអីឡើយតែវល់រៀបចំឲ្យបានចុះឡើងក៏មានតែម៉ាក់ហើយពុនខ្ញុំអីពូឯហ្នឹងអ្នកប្រកាត់ភ្លើងអ្នកធ្វើម្ហូបអីហ្នឹងមានបានធ្វើអីក៏ដើរផ្ដិតយកទេសភាពតាតាទេហើយប្អូនពៅនេះគេធ្វើគេមកមានញឹកគេមកដល់ភ្លាមអ្នកដោតដងដោតអីហើយក៏គប់ថៃខ្មាន់កម្រងគប់ថៃខ្មាន់កម្រងរាប់ខែទិញលុយទិញដងឲ្យអស់មកកណោចុងក្រោយនៅតែអំបិលឃើញក្បួបងបងគាត់មកលេងនៅហ្នឹងបានមើលវីដេអូបងបងគាត់មកលេងហ្នឹងបានក៏ទិញលុយទិញឲ្យមកលេងដែរអត់មានបានមួយទេគប់មួយថ្ងៃវងងាក3នាក់អត់មានខំអីមួយបានទៅលេងទទូចវត្តពេលមេឃភ្លៀងអាលឹមជ្រែកហ្នឹងបានគាត់បានទៅទួត្រីខ្ជឹងត្រីអីរៀងក្រែដែរបន្តមកលេង2នាក់ដល់យប់ជ្រៅបានត្រីខ្ជឹងត្រីដែងត្រីទួចំពោះនុយខ្ញុំលេងនុយដីហ៎ព្រោះអីនុយលាយក៏ស៊ីហើយគប់ខ្មាន់ក៏អត់ខាំអញ្ចឹងមានលេងនុយដីហ្នឹងឯងសកម្មភាពទូចត្រីខ្ញុំបានថតតែព្រោះភ្លៀងក៏មកដល់ម៉ោងប្រហែលជាមួយភ្លៀងរហូតអាលឹមជ្រែករហូតដល់ល្ងាចដល់យប់នៅតែភ្លៀងអត់រាំងចឹងមានបានថតសកម្មភាពទូត្រីអីទេបើតែគោនេះខ្ញុំទិញមកតាំងពីផ្សារប្រម៉ោយមកដល់ថ្មដាធំវាដី60គីឡូជាងដែរខ្ញុំអត់ធ្លាប់បានមកដល់ហ្នឹងចឹងទៅក៏ទិញទុកទៅហើយខ្លាចអត់មានប៉ុន្តែនៅនេះមានលក់មាននំបាគាមានទាំងអីទៀតបន្ទាប់ពីម្ហូបឆ្អិនហ្នឹងក៏ជួបជុំគ្នាដើម្បីហូបបាយបងបែរជាមួយហើយជួបជុំគ្នាហូបបាយហ្នឹងហើយម្ហូបធ្វើខ្លួនឯងទាំងអស់បងប្អូនតែបានថតខ្លះក៏អត់ខ្លះព្រោះខ្ញុំរវល់ដែររវល់រៀបចំអវ៉ាន់ផងរវល់ដើរមើលទេសភាពផងចំពោះវីដេអូវគ្គ1មានតែប៉ុណ្្នឹងឯងប៉ុន្តែនៅមានវគ្គ2តទៀតបងប្អូនវគ្គ2គឺចុះមកពីថ្មដាវិញបងប្អូនណាដែលចូលចិត្តកំសាន្តបែបព្រៃភ្នំមានទេសភាពស្អាតៗមានទឹកខូអីហ្នឹងអាចមកសាកល្បងមកកំសាន្តនេះបានបងប្អូនហើយវីដេអូហ្នឹងវគ្គ1មានតែប៉ុណ្្នឹងឯងបងប្អូនបើចូលចិត្តជួយ like share ម្នាក់មួយផងអរគុណចាំជួបគ្នាវគ្គ2បន្តទៀតបាយបាយដល់ហើយចោលគុំណាធ្លាក់ចូលក្នុងនេះបានតាមនឹងកាប់ហើយលើកខោអត់ប្រឡាក់អីហើយម្នាក់តស៊ូគេប្រមូលគ្រប់គ្នាទៅឯងតស៊ូបានណាយើងមិនច្រឡំឲ្យទុកគេគេទៅតស៊ូគេឬតស៊ូគេគេឲ្យម៉ានខំហ៎គេតិចមកច្រើនណាស់បងគាសាច់គោមឹកអីទិញមកច្រើនគេទិញមកច្រើនគេស៊ូបានច្រើនគេទូចបានច្រើនណាបងប្អូនគួយធ្វើពួកម៉ាក់នងគ្នាមកមើលគ្នាមើលអីហ្នឹងគេឲ្យគេមិនចង់ស៊ីទេអត់ចង់ស៊ីដែរវានឹងមើលខាងនោះមានរឿងផ្សេងមានហ្នឹងទៀតអត់មានបានទៅស៊ីវាហាត់សិនលើមានឆ្នាំពុលហើយវាដៃឆ្វាងហ្នឹងខ្ញុំគាត់ជាប់បានផឹកហ៎ដៃឆ្វាងហ៎ដៃឆ្វាងមួយសិនមើលមនុស្សល្បិចមែនកាពះមួយពុតហ្មងតែកាពះគេលើ